បាទសូមជម្រាបសួរលោកគ្រូអ្នកគ្រូទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះយើងជួបគ្នាមួយទៀតហើយតាមរយៈប្រព័ន្ធការងាររដ្ឋបាលរបស់គ្រូបឋមសិក្សាប្រព័ន្ធនេះគឺខ្ញុំរៀបនៅក្នុង Microsoft Excel លោកគ្រូអ្នកគ្រូគ្រាន់តែចេះ Excel តិចតួចក៏អាចប្រើប្រាស់បានដែរអត់មានការលំបាកទេបាទដោយនៅតាមសាលារៀនមួយមួយគឺមានកុំព្យូទ័រគ្រប់សាលាទាំងអស់មិនថាសាលាតូចឬសាលាធំទេបាទកុំព្យូទ័រមានគ្រប់សាលាអញ្ចឹងប្រព័ន្ធយើងគឺមានមុខងារច្រើនសម្រាប់ឲ្យលោកគ្រូអ្នកគ្រូក្នុងការប្រើប្រាស់ចំណេញពេលវេលាដើម្បីយកពេលវេលានោះទៅធ្វើអីផ្សេងទៀតបានបាទមុខងារទី1គឺប្រតិបត្តិបន្ទុកប្រចាំខែបាទនៅក្នុងមុខងារនីមួយៗនេះមានមុខងាររងតូចៗច្រើនទៀតបាទមុខងារទី2តារាងសិស្សរៀនជាតិប្រចាំខែមុខងារទី3ការប្រើប្រាស់តារាងផ្សេងៗមុខងារទី4អវត្តមានសិស្សមុខងារទី5ការបូកបន្ទុកប្រចាំខែនិងមុខងារទី6ការបូកបន្ទុកប្រចាំខែមេចំពោះការលំអិតនៃការប្រើប្រាស់មុខងារមួយមួយនេះខ្ញុំនឹងរៀបចំជូននៅវីដេអូក្រោយទៀតបាទសម្រាប់ពេលនេះសូមអរគុណសូមជម្រាបលា